សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំហ្នឹងហើយអ្នកដែលបានចូលមើលវីដេអូនេះហើយកុំភ្លេចជួយចុច like ហើយចុច Subscribe ហើយចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីហ្នឹងហើយគឺថ្ងៃនេះគឺខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាពីរបៀបរកលុយតាមកម្មវិធី Bycoin ហ្នឹងហើយអឺបើចង់ដឹងព័ត៌មានច្បាស់អ្នកទាំងអស់គ្នាអាចចុចនៅខាងក្រោម link វីដេអូដើម្បីចូលមកកាន់ក្រុម Telegram របស់ខ្ញុំហ្នឹងហើយហើយអ្នកដែលមិនទាន់មានក្រុម Tele អត់ទាន់មានកម្មវិធី Telegram អាចចូលទៅ download បានហ្នឹងហើយយើងចូលទៅកាន់ Play Store បើ iOS យើងចូលទៅកាន់ App Store ដូចគ្នាកន្លែង down ហើយយើងចុចវាយពាក្យ T E L E ហ្នឹងហើយនេះគឺ Telegram ហ្នឹងហើយអ្នកទាំងអស់គ្នាធ្វើការដំឡើងហ្នឹងហើយឥឡូវវាបានពេញហើយហើយអ្នកទាំងអស់គ្នាចូលមកកាន់ Telegram របស់យើងនេះចូលមកហើយអ្នកទាំងអស់គ្នាធ្វើការដាក់លេខទូរស័ព្ទភ្ជាប់ជាមួយលេខទូរស័ព្ទអ្នកទាំងអស់គ្នាដើម្បីបង្កើត Telegram ហ្នឹងដោយសារឥឡូវខ្ញុំមានហើយហ្នឹងហើយអ្នកទាំងអស់គ្នាអាចបង្កើតខ្លួនឯងបាន OK ហើយឥឡូវយើងចូលទៅកាន់កម្មវិធី Bycoin ហ្នឹងហើយហើយបងប្អូនដែលមកថ្មីក៏អត់ទាន់មានកម្មវិធី Bycoin ក៏អត់ទាន់បានចុះឈ្មោះហ្នឹងហើយអាចចូលមកមើលវីដេអូនេះបានហ្នឹងហើយគឺវាយយើងវាយ Bycoin នេះគឺកម្មវិធីហ្នឹងហើយអ្នកទាំងអស់គ្នាចុច download វាហើយអ្នកទាំងអស់គ្នាចូលមកកាន់កម្មវិធី Bycoin អ្នកទាំងអស់គ្នាហ្នឹងហើយគឺសម្រាប់បងប្អូនមកថ្មីគឺគាត់អត់ទាន់មានលេខកូដណែនាំទេហ្នឹងហើយអាច chat មកក្នុងក្រុម Telegram ដែលមាន link នៅខាងក្រោមវីដេអូហ្នឹងហើយគឺមកសួរខ្ញុំបាន OK មកដល់ចំណុចនេះបងប្អូនដែលមកថ្មីបងប្អូនចុចកន្លែងនេះហ្នឹងហើយចុចកន្លែងហ្នឹងទៅហ្នឹងហើយទៅនេះបងប្អូនចុចដាក់លេខកូដណែនាំហ្នឹងហើយអត់មានលេខកូដណែនាំទេហ្នឹងហើយដូចខ្ញុំនិយាយចឹងចុចនៅខាង link ខាងក្រោមវីដេអូដើម្បីមកយកលេខកូដណែនាំពីខ្ញុំហ្នឹងហើយឥឡូវគឺយើងចុចហើយទៅហើយគឺបានហើយថ្ងៃនៅពេលចូលមកដល់ទីនេះអ្នកទាំងអស់គ្នាត្រូវចុចកន្លែងត្រេ3ចុចកន្លែងត្រេ3វានឹងចេញមកបែបនេះហើយអ្នកទាំងអស់គ្នាចុចកន្លែងខាងលើកន្លែង profile នេះដើម្បីឲ្យអ្នកទាំងអស់គ្នាដាក់រូបខ្លួនឯងហ្នឹងហើយចុចមកដើម្បីដាក់រូបខ្ញុំមិនបាច់ដាក់ទេហើយឈប់ចាំ plan ហ្នឹងហើយយើងចុចកន្លែងត្រេ3មកវិញមកវាចេញមកបែបហ្នឹងអ្នកទាំងអស់គ្នាធ្វើការចុចមកកន្លែងនេះ setting OK វាចេញមកបែបហ្នឹងហ្នឹងហើយកន្លែងហ្នឹងគឺឲ្យអ្នកទាំងអស់គ្នាបំពេញហ្នឹងហើយអ្នកទាំងអស់គ្នាបំពេញចាប់ពីកន្លែងនេះមកនេះអ្នកអាកន្លែងនេះអ្នកទាំងអស់គ្នាដាក់លេខទូរស័ព្ទអ្នកទាំងអស់គ្នាអញ្ចឹងណាហើយកន្លែងនេះបើអ្នកទាំងអស់គ្នាមានអ៊ីមែលដាក់អ៊ីមែលទៅមុនក្រោយគឺវាគង់ដាក់ទេបើអត់ទាន់មានក៏មិនបាច់ទាន់ដាក់ក៏បានដែរហើយបើដាក់ហើយយើងចុច save ទៅហ្នឹងហើយអានេះគឺជាវីដេអូបង្រៀនអ្នកទាំងអស់គ្នាទេគឺខ្ញុំអត់ចាំបាច់ធ្វើទេថ្ងៃដល់ពេលមកដល់កន្លែងនេះដល់កន្លែងនេះគឺសំខាន់ណាស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាចុចលេខកូដ6ខ្ទង់ហ្នឹងហើយខាងលើឧទាហរណ៍ថា1 2 3 4 5 6ខាងក្រោម1 2 3 4 5 6ដែរហើយអ្នកទាំងអស់គ្នាចុច save មកហ្នឹងហើយឈប់ឥឡូវខ្ញុំចុចឲ្យមើលមកទៅចាំផ្លែតវាចូលមកកាន់ថ្ងៃឥឡូវគឺខ្ញុំចុចមើល1 2 3 4 5 6ខាងក្រោមដូចគ្នា1 2 3 4 5 6ហើយយើងចុច save ហ្នឹងហើយចុច save ហើយគឺបានសម្រេចហើយហើយអ្នកទាំងអស់គ្នាត្រូវចាំលេខកូដហ្នឹងដែរពេលដែលលេខកូដហ្នឹងពេលដែលយើងលក្ខណៈថាយើងបដូរទូរស័ព្ទអីចឹងណាហើយយើងយកលេខកូដហ្នឹងដាក់ជាមួយលេខទូរស័ព្ទយើងដែលបានបង្កើត account ហ្នឹងគឺបានហើយហ្នឹងហើយគឺអាចចូលលេខបានសារដើមហើយសម្រាប់អាខមអ្នកទាំងអស់គ្នាត្រូវវាយលេខកូដ4ខ្ទង់ហ្នឹងហើយលេខកូដហ្នឹងគឺសម្រាប់ដកលុយហ្នឹងហើយសម្រាប់ដកលុយសម្រាប់ទិញអីហ្នឹងហ្នឹងហើយឥឡូវអ្នកទាំងអស់គ្នាវាយលេខកូដ4ខ្ទង់ទៅ ខ្ញុំឧទាហរណ៍1 2 3 4ហ្នឹងហើយអ្នកទាំងអស់គ្នាដាក់ធ្វើមិនឲ្យចាំកុំឲ្យគេយកបានណា1 2 3 4 OK វាបានហើយហើយយើងដាក់2ដងអញ្ចឹងមកហ្នឹងហើយគឺវាបានគ្រីសហើយឈប់ចាំផ្លែតចូលទៅកន្លែង tray 3ដែរចូលកន្លែង setting មិញហ្នឹងហើយមកដល់កន្លែងនេះអ្នកទាំងអស់គ្នាស្រីឬប្រុសហ្នឹងហើយអ្នកទាំងអស់គ្នាអាចរើសបានអ្នកទាំងអស់គ្នាដាក់ស្រីបើស្រីដាក់ស្រីប្រុសដាក់ប្រុសមកហ្នឹងហើយហើយចុច save OK ហើយនៅមួយចំណុចទៀតអ្នកទាំងអស់គ្នាកន្លែងនេះអ្នកទាំងអស់គ្នាជ្រើសរើសយកពាក្យ yes ហ្នឹងហើយហើយ save OK ការបង្កើតគណនី Bitcoin គឺមានតែប៉ុណ្្នឹងហើយហើយអ្នកទាំងអស់គ្នាមានចម្ងល់អ្វីអាចអឺចុច link ខាងក្រោមវីដេអូដើម្បីចូលមកកាន់ក្រុម Telegram របស់ខ្ញុំហ្នឹងហើយអ្នកទាំងអស់គ្នាយើងបានបង្កើតហើយហើយយើងបានបង្កើត account ដើម្បីរកលុយជាមួយនឹងកម្មវិធីហ្នឹងគឺយើងត្រូវការមើលវីដេអូហ្នឹងហើយយើងចុចយើងមើលទៅលើវីដេអូយើងខ្លួនឯងដើម្បីបានលុយច្រើនអញ្ចឹងហើយអ្នកដើម្បីចង់បានវីដេអូខ្លួនឯងយើងចុចកន្លែងញ៉ាបូកហើយអ្នកទាំងអស់គ្នាមកដល់កន្លែងហ្នឹងអ្នកទាំងអស់គ្នាត្រូវទៅយក link ពី YouTube អញ្ចឹងណាយក link វីដេអូដើម្បីយកមកផុសអញ្ចឹងគឺកម្មវិធី Bitcoin យើងអត់ហត់បង្កើតវីដេអូខ្លួនឯងទេបើអ្នកទាំងអស់គ្នាចង់បង្កើតវីដេអូខ្លួនឯងយកមកផុសក្នុងហ្នឹងក៏បានដែរហ្នឹងហើយជាប់មាត់ហើយឧទាហរណ៍ថាឥឡូវខ្ញុំចូលចង់បានវីដេអូមួយណាហ្នឹងហើយខ្ញុំយកវីដេអូមួយនេះសម្រាប់វីដេអូអ្នកទាំងអស់គ្នាអាចសម្រេចចិត្តយកខ្លួនឯងហ្នឹងហើយយកមួយណាក៏បានដែរហើយចូលមកកាន់វីដេអូអ្នកទាំងអស់គ្នាចុចកន្លែងនេះចែករំលែកហើយចុចកន្លែង copy link ហ្នឹងហើយហើយអ្នកទាំងអស់គ្នាចូលទៅកាន់កម្មវិធី Bitcoin របស់យើងវិញហ្នឹងហើយអ្នកទាំងអស់គ្នាចុចកន្លែងសញ្ញា YouTube ហើយ copy link ទៅហើយ paste វាទៅហើយចុចគ្រីសហើយអ្នកទាំងអស់គ្នាបើកកន្លែងសញ្ញាដុល្លារហើយចុចផុសទៅគឺបានហើយអញ្ចឹងហើយគឺខ្ញុំអត់ផុសទេ OK អញ្ចឹងដើម្បីបានលុយយើងត្រូវមើលវីដេអូខ្លួនឯងអញ្ចឹងណាហើយមើលវីដេអូគេខ្លះមើលវីដេអូខ្លួនឯងខ្លះអញ្ចឹងណាតែយើងត្រូវមើលវីដេអូខ្លួនឯងឲ្យបានច្រើនហ្នឹងហើយដែលយើងចុចមើលវីដេអូអញ្ចឹងហើយយើងចុច like គេមួយទៅដើម្បីបាន friend មកវិញអញ្ចឹងណាហើយយើងមើលវីដេអូទៅហើយចាំលើអ្នកទាំងអស់គ្នាគឺវាចាំលោតសញ្ញាខ្វែងហ្នឹងហើយគឺនេះលោតសញ្ញាខ្វែងហើយយើងចុចមកហ្នឹងហើយគឺសម្រាប់បងប្អូនថ្មីថ្មីអញ្ចឹងយើងត្រូវមើលវីដេអូខ្លួនឯងហ្នឹងហើយបើមើលវីដេអូគេអត់សូវបានទេយើងមើលវីដេអូខ្លួនឯងហ្នឹងហើយអ្នកទាំងអស់គ្នាធ្វើផុសធ្វើការផុសខ្លួនឯងហើយមើលខ្លួនឯងចុចមើលអញ្ចឹងគឺនឹងឡើងលុយខ្លួនឯង OK អញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងហើយហើយចាំជួបគ្នានៅវីដេអូក្រោយទៀតបើមានចម្ងល់អ្វីអាច chat មកកាន់ Telegram របស់ខ្ញុំបានហ្នឹងហើយ bye bye អ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយ